អាបង្ខំឲ្យទឹកមុខញញឹមនៅពេលដែលល្បីអ្វីហាក់មិនទៅតាមការរំពឹងទុកដែលវាពិបាកធ្វើយ៉ាងណាក៏ដោយការសិក្សាមួយដោយដុកទ័រស៊ីម៉ុនឆាណាល់និងដេវីតឡាអ៊ីតនៅក្នុងគ្រិស្តសករាជ2003បានបង្ហាញឲ្យឃើញថាបើអ្នកញញឹមខ្លាំងខ្លាយអ្នកក៏នឹងអាចបោកបញ្ឆោតឲ្យខួរក្បាលរបស់អ្នកគិតថាខ្លួនឯងគឺពិតជាមនុស្សដែលមានសុភមង្គលដ៏ពិតប្រាកដនិងបញ្ចេញអរម៉ូនមួយនៃសុភមង្គលដែលមានឈ្មោះថា Endorphin ដំបូងដំបូងវិធីសាស្ត្រនេះហាក់មិនទៅវាហាក់ដូចជាមិន logic តតែសោះយ៉ាងណាក៏ដោយបើទោះបីជាការញញឹមខ្លាំងខ្លាយការញញឹមដោយគ្មានហេតុផលធ្វើឲ្យអ្នកចម្លែកអារម្មណ៍ពេកអ្នកអាចស្វែងរកឱកាសដែលធ្វើឲ្យអ្នកញញឹមបានអ្នកអាចញញឹមព្រោះយើងឃើញថាស្នាមញញឹមរបស់ខ្លួនឯងធ្វើឲ្យអ្នកដទៃកាន់តែមានសុភមង្គលជាហេតុធ្វើឲ្យពួកគេក៏អាចញញឹមដាក់អ្នកវិញបានដូចគ្នាធ្វើឲ្យមានហេតុផលដ៏ពិតប្រាកដដែលអ្នកនឹងរក្សានៅស្នាមញញឹមមែនទេទៅរាងកាយរបស់យើងគឺអាចផ្ដល់ឥទ្ធិពលទៅលើការគិតនិងអារម្មណ៍បានការផ្លាស់ប្ដូរស្ថានភាពខាងក្រៅក៏នឹងធ្វើឲ្យស្ថានភាពខាងក្នុងមានការផ្លាស់ប្ដូរដែរអ្នកប្រហែលជាចម្លែកចិត្តហើយនៅពេលដែលអ្នកដឹងថាសារធាតុដែលយើងផ្ញើទៅដល់មនុស្សភាគច្រើននោះគឺវាស្ថិតនៅក្នុងទម្រង់អណាចក្រភាសាដូចគ្នាជាការបញ្ចេញតាមរយៈទឹកមុខកាយវិការឬសូម្បីតែកាយវិការនៅពេលនិយាយក៏ដូចនេះតើបយើងគួរតែយកចិត្តទុកដាក់ទៅលើសារធាតុដែលបញ្ជូនទៅដោយភាសាកាយប្រសិនបើខ្ញុំអាចសាកល្បងសម្ដែងកាយវិការនៅពេលដែលមានអារម្មណ៍តានតឹងអ្នកប្រហែលជាដឹងច្បាស់ថាត្រូវធ្វើដោយរបៀបណាមិនថាធ្វើកោងអានក្បាលឬក៏កាយវិការយ៉ាងណាក៏ដោយចុះប្រសិនបើខ្ញុំសុំតែសម្ដែងកាយវិការពេលខឹងវាក៏ងាយស្រួលសម្រាប់អ្នកដូចគ្នាពេលនេះចូលសាកគិតមើលកាយវិការរបស់មនុស្សដែលមានសុភមង្គលនិងអារម្មណ៍ល្អនៅក្នុងជីវិតតើនឹងចេញជាលក្ខណៈបែបណាតើពួកគេនឹងបញ្ចេញតាមរយៈទឹកមុខយ៉ាងណានិងឈរបែបណាមានវិធីធ្វើចលនាពិសេសទេដៃរបស់ពួកគេគួរតែនៅកន្លែងណាគួរបញ្ចេញកាយវិការទេសម្លេងនឹងទៅជាយ៉ាងណាឬនឹងនិយាយលឿនឬក៏យឺតយ៉ាងណាទៅបើសម្ដែងជាមនុស្សដែលអារម្មណ៍ល្អបានស្ថានភាពនៅខាងក្នុងរបស់អ្នកក៏នឹងមានការផ្លាស់ប្ដូរការរំញ័ររបស់អ្នកក៏នឹងមានការកើនឡើងដូចគ្នាអ្នកប្រហែលជាមានអារម្មណ៍គិតថានេះពុំមែនជាវិធីល្អទេនៅក្នុងការបង្កើនការរំញ័រដ៏ល្អក៏ប៉ុន្តែភ្នត់កំណត់ដែលថាអ្នកអាចធ្វើពុតរហូតដល់ធ្វើបាននោះវាបានคล้ายទៅជាការពុតច្រើនលើកច្រើនសារមកហើយដូចជាពាក្យរបស់មហាម៉ាត់អាលីដែលបាននិយាយថាប្រសិនបើអ្នកចង់คล้ายជាជើងឯកដ៏អស្ចារ្យអ្នកត្រូវទៅជឿថាខ្លួនឯងពូកែនិងលួយបំផុតបើមិនមែនក៏ធ្វើពុតទៅចូលសាមើការប្រយុទ្ធរបស់អាលីជាមួយនឹងសេនីលីនតុនមើដោយការប្រយុទ្ធអាលីចាញ់ប្រៀបក៏ប៉ុន្តែគាត់ធ្វើហាក់ដូចជាអាចផ្ដួលលីស្តុនដោយអំនួតនៅពេលឡើងប្រយុទ្ធប្រកបណាស់គាត់អាចធ្វើបានមែនអេមីកាឌីដែលជាចិត្តវិទូសង្គមដែលមានគេឈ្មោះអំពីការស្រាវជ្រាវបានអះអាងថាភាសាដែលអ្នកនិយាយមកកាន់ខ្លួនឯងមិនត្រឹមតែជាអត្តពលអំពីរបៀបដែលអ្នកដទៃនឹងមើលឃើញដោយរបៀបណាទេក៏ប៉ុន្តែនៅជាអត្តពលទៀតថាយើងនឹងមើលឃើញខ្លួនឯងដោយរបៀបណាផងដែរភាសាកាយមិនត្រឹមតែជាអត្តពលអំពីរបៀបដែលអ្នកដទៃនឹងមើលឃើញដោយរបៀបណាប៉ុណ្ណោះទេក៏ប៉ុន្តែនៅជាអត្តពលទៀតថាយើងនឹងមើលមកខ្លួនឯងដោយរបៀបណារកាយការមួយដែលខិតឌីដែលជាអ្នកនិពន្ធនៅក្នុងចំណុចនេះបាននិយាយថាគ្រាន់តែធ្វើកាយវិការមួយ
នៅក្នុងចំណោមកាយវិការទាំង3អំពីអំណាចត្រឹមតែ2នាទីនៅក្នុងមួយថ្ងៃអ្នកនឹងអាចបង្កើនកម្រិតតេស្តូស្តេរីនដែលជាអរម៉ូននៃទំនុកចិត្តបាន 20% និងកាត់បន្ថយអរម៉ូនផ្សេងទៀត 25% នៅភាពតានតឹងសម្រាប់នេះវាគឺជាការបង្កើតចលនាមួយដ៏ធម្មពលដែលជួយអ្នកកាន់តែមានទំនុកចិត្តនិងកាន់តែមានអំណាចជាងមុនអ្នកខ្លះវាតម្លៃខុសនិងធ្វើពុតថាខ្លួនឯងមានគុណតម្លៃឬក៏ទេពកោសលគ្រប់គ្រាន់ដែលនឹងទាមទារការចាប់អារម្មណ៍ពីអ្នកដទៃដើម្បីធ្វើខ្លួនឲ្យមានអារម្មណ៍ល្អទាំងតាមការពិតរឿងនេះអ្នកគ្រាន់តែធ្វើអ្វីដែលជួយបង្កើនទំនុកចិត្តនិងមានអារម្មណ៍ល្អប្រសើរជាមួយនឹងស្ថានភាពដែលអ្នកកំពុងតែស្ថិតនៅប៉ុណ្ណោះបច្ចេកទេសនេះចាត់ទុកថាប្រើការបានទំនុកចិត្តនៅក្នុងការស្រមើស្រមៃនេះនឹងចាប់ផ្ដើមខ្លាយទៅជាទំនុកចិត្តដ៏ពិតប្រាកដហើយបើអ្នកកាន់តែខិតទៅចិត្តនឹងការចាប់គូផ្នែករំញ័រណាមួយវាកាន់ខ្លាយទៅជាការពិតច្រើនប៉ុណ្ណោះដែរបុគ្គលដែលមានសុភមង្គលបំផុតគឺជាអ្នកដែលអាចយករឿងល្អៗបំផុតពីក្នុងខ្លួនចេញមកប្រើបានជាប្រយោជន៍ជានិច្ចសុភមង្គលនិងគុណសម្បត្តិវាគឺជាកត្តាផ្សំរវាងគ្នានឹងគ្នាអ្វីដែលល្អបំផុតពុំមែនមានតែសុភមង្គលដែលល្អបំផុតប៉ុណ្ណោះទេតែសុភមង្គលពូបំផុតច្រើនតែជារឿងដែលល្អបំផុតអំពីសិល្បៈនៃការមានជីវិតដែលសម្រាប់ទិសដៅផែនការជីវិតអ្នកប្រាជ្ញក្រិកដែលជាអ្នកប្រកាន់ខ្ជាប់ទៅនឹងគោលការណ៍ធម៌ដែលបានកំចាត់នៅចិត្តរបស់រីវីបាននិយាយថាវិធីមួយប៉ុណ្ណោះដែលអាចធ្វើឲ្យចិត្តរបស់អ្នកត្រជាក់ត្រជុំនិងមានសុភមង្គលនោះគឺការអធិដ្ឋានដល់ពាក្យបរិកម្មទាំងព្រឹកទាំងថ្ងៃមុននឹងចូលគេងដើម្បីបង្កលរឿងទាំងឡាយទុកខាងក្រៅឲ្យព្រះគេវិនិច្ឆ័យចោះ William James ដែលជាអ្នកចិត្តវិទ្យាដ៏ល្បីបាននិយាយថារបបកំហើញដ៏អស្ចារ្យនៅក្នុងសតវត្សនេះគឺរបបកំហើញនៃអំណាចនៃអនុសម្បជញ្ញៈដែលវាជ្រួតជ្រាបទៅដោយសទ្ធានឹងការចេះប្រើវាប្រកបទៅដោយផ្លែផ្កាអំណាចដ៏អស្ចារ្យដែលលាក់បង្កប់នៅក្នុងខ្លួនសុភមង្គលក៏នឹងកើតឡើងនៅពេលអ្នកមានជំនឿជ្រះថ្លាទៅលើអំណាចទាំងអស់នេះនោះគឺសម្បិនរបស់អ្នកក៏នឹងคลายទៅជាការពិតអ្នកអាចដាស់អង្រួនជោគជ័យឲ្យមានអំណាចជាងបរាជ័យហើយគិតទៅដល់ក្តីប្រាថ្នាដ៏ខ្ពង់ខ្ពស់តាមរយៈអំណាចនៃអនុសម្បជញ្ញៈគឺជាអត្តន័យនៃដំបូងមានដែលអ្នកជឿអ្នកត្រូវជ្រើសរើសសុភមង្គលព្រោះសុភមង្គលវាគឺជាទំនៀមនៃតម្លាប់មួយយ៉ាងនិងជាតម្លាប់ល្អនៅក្នុងការពិចារណាឲ្យបានញឹកញាប់ពីដំបូងនៅទីបំផុតចូលត្រូវរីទៅលើអ្វីដែលជាការពិតអ្វីដែលគួរឲ្យគោរពអ្វីដែលយុត្តិធម៌អ្វីដែលបរិសុទ្ធនិងអ្វីដែលគួរឲ្យស្រឡាញ់អ្វីដែលមានប្រយោជន៍គឺថាគឺមានអ្វីដែលល្អវិសេសវិសាលអ្វីដែលគួរឲ្យលើកតម្កើងនិងចូលត្រូវរីពិចារណាចោះរាល់ពេលអ្នកភ្ញាក់ពេលព្រឹកចូលនិយាយនឹងខ្លួនឯងថាខ្ញុំជ្រើសយកសុភមង្គលខ្ញុំជ្រើសយកជោគជ័យខ្ញុំជ្រើសយកយុត្តិធម៌ខ្ញុំជ្រើសយកក្តីស្រឡាញ់និងបំណងល្អចំពោះមនុស្សគ្រប់គ្នាខ្ញុំជ្រើសរើសភាពសុខស្ងប់នៅក្នុងថ្ងៃនេះចូលបំពេញភាពរស់រវើកក្តីស្រឡាញ់និងចំណាប់អារម្មណ៍ចូលនៅក្នុងពាក្យសម្ដីទាំងអស់នេះនោះអ្នកច្បាស់ជាអាចជួបនឹងសុភមង្គលផ្លូវចិត្តចាស់ជាមិនខានចូលអរគុណថ្ងៃនេះមួយនេះមួយឲ្យបានច្រើនចំពោះរឿងទាំងឡាយណាដែលធ្វើអ្នករីកចម្រើនក្រោយតែពីនេះចូលទន្ទេញពាក្យបរិកម្មដូចជាខ្ញុំចូលចិត្តខ្លួនឯងខ្ញុំពេញចិត្តខ្លួនឯងខ្ញុំអាចធ្វើបាន
ខ្ញុំមានសុភមង្គលខ្ញុំមានសេរីភាពហេរញ្ញវត្ថុខ្ញុំមានភាពមានបានខ្ញុំជាមនុស្សល្អនៅក្នុងសង្គមខ្ញុំជាគ្រួសារដ៏ល្អជាមិត្តរួមការងារដ៏ល្អនិងជាពលរដ្ឋដ៏ល្អជាដើមអ្នកត្រូវតែមានក្តីប្រាថ្នាយ៉ាងសុតិចិត្តនៅក្នុងការរស់រានមានជីវិតប្រកបទៅដោយសេចក្តីសុខគ្មាននឹងអ្វីសម្រាប់ជោគជ័យដែលគ្មានការតាំងចិត្តបំណងប្រាថ្នាដូចជាលក្ខទេក្តីប្រាថ្នាគឺជាពាក្យបរិកម្មគឺជាពាក្យអធិដ្ឋានដែលពាក់ស្លាបឲ្យការស្រមើស្រមៃនិងសទ្ធាចូលស្រមើស្រមៃទៅដល់ការសម្រេចក្តីប្រាថ្នាហើយមានអារម្មណ៍ថាវាខ្លាចទៅជាការពិតនោះវានឹងប្រព្រឹត្តទៅតាមនោះព្រមជាមួយនឹងសុភមង្គលនោះផងដែរបើយើងអាឡ័យតែគិតពីរឿងទុកព្រួយទុកកង្វល់គំនុំគំគួនភាពស្អប់ខ្ពើមនិងបរាជ័យឲ្យចិត្តរបស់យើងជាប្រចាំវាក៏នឹងធ្វើអ្នកអាប់អោនប្រចាក់សុភមង្គលចូលចង់តាមតាជីវិតប្រព្រឹត្តតាមអ្នកគិតដែលជាអ្នកបង្កើតឡើងនោះឯងសុភមង្គលគឺជាផលដែលទទួលបានពីបែបផែននៃចិត្តស្ងប់ចូលបោះយុទ្ធការនៃការគិតរបស់អ្នកនៅត្រង់រណ្ដៅនៃសន្តិភាពការមានសតិសម្បជញ្ញៈមានភាពរឹងមាំអ្នកមិនអាចយកលុយទៅទិញសុភមង្គលទេបុគ្គលស្ដុកស្ដំមួយចំនួនតែងតែគ្មានសុភមង្គលមនុស្សជាច្រើនមានទ្រព្យនៅក្នុងផ្លូវលោកក៏ប៉ុន្តែខ្វះទ្រព្យនៅក្នុងផ្លូវចិត្តអ្នកខ្លះមានសុភមង្គលនៅក្នុងជីវិតអាពាហ៍ពិពាហ៍តែបែរជាអ្នកខ្លះកើតទុក្ខព្រួយក្រោយពីអាពាហ៍ពិពាហ៍ស្របពេលជាមួយគ្នាដែរបុគ្គលនៅលីវមានសុភមង្គលខ្លាំងជាងតែក៏មានអ្នកខ្លះកើតទុក្ខទោសម្ដងខ្លាំងជាងដែរដូច្នេះយើងឃើញច្បាស់នៃពិភពនៃសុភមង្គលគឺស្ថិតលើផ្លូវចិត្តនិងរបៀបបែបផែននៃការគិតរបស់យើងនោះឯងវាគ្មានអ្វីដែលជាឧបសគ្គរារាំងនៃការមានសុភមង្គលរបស់បុគ្គលនីមួយនីមួយទេរឿងផ្សេងផ្សេងពីខាងក្រៅដែលកើតឡើងពុំមែនជាដើមហេតុឡើយតែវាគឺជាផលចូលទាញយកប្រយោជន៍ពីច្បាប់នៃការបង្កើតហេតុនិងផលនៅក្នុងខ្លួនដែលចិត្តគំនិតរបស់អ្នកគឺជាដើមហេតុនៃរឿងរ៉ាវទាំងអស់នេះនៅពេលដែលយើងបង្កើតដើមហេតុផ្លែកថ្មីមួយវានឹងបង្កើតលទ្ធផលផ្លែកថ្មីមួយដែរចូលជ្រើសយកការមានសុភមង្គលនៅក្នុងដួងចិត្តរបស់អ្នកចោះបុគ្គលដែលមានសុភមង្គលបំផុតគឺអ្នកដែលអាចយកអ្វីខ្ពស់បំផុតល្អចេញពីក្នុងខ្លួនចេញមកប្រើនោះឯង Marcus Aurelius ដែលជាអ្នកប្រាជ្ញរ៉ូម៉ាំងដ៏ឆ្នើមបានផ្ដល់អនុសាសន៍ថាជីវិតមនុស្សម្នាក់ម្នាក់មានដំណើរការទៅតាមការគិតដែលម្ចាស់ខ្លួនបានបង្កើតឡើងរីឯ Emerson អ្នកប្រាជ្ញដ៏ល្បីរបស់ជនជាតិអាមេរិកមានគំនិតថាមនុស្សប្រព្រឹត្តទៅតាមគំនិតដែលកើតឡើងនៅក្នុងថ្ងៃនីមួយៗមានន័យថាគំនិតដែលជាប់ជាប់ពាក់នឹងអ្វីមួយរហូតក្លាយទៅជាទម្លាប់នេះវាក៏មានទំនោរក្លាយទៅជាការពិតនៅក្នុងពិភពរូបិយចូលធ្វើឲ្យប្រកបនៅក្នុងចិត្តថាអ្នកមិនត្រូវឲ្យចិត្តដើរតាមគំនិតអវិជ្ជមានឡើយព្រោះវាគឺជាគំនិតរបស់បុគ្គលបរាជ័យគំនិតដែលប្រាជ្ញាក្តីមេត្តាករុណាជាគំនិតដែលអាប់អោនចូលត្រិះរិះពិចារណាឲ្យបានជាប់ជាប្រចាំថាអ្នកមិនអាចទទួលរបស់ផ្សេងក្រៅពីចិត្តរបស់អ្នកគិតជាដាច់ខាតឡើយអ្នកខ្លះគេគិតថាបើមាន2-3លានដុល្លារប្រហែលជាមានសុភមង្គលអ្នកនិពន្ធរបស់យើងធ្លាប់ជួបមនុស្សជាច្រើនដែលជាសទ្ធិវាលានតែមានវិបត្តិផ្លូវចិត្តពួកគេអះអាងថាពួកគេក្រីក្រខ្សត់កដៅចោះពួកគេជាប់ឃុំនៅក្នុងសភាវៈចិត្តខុសប្រក្រតីនិងទំនោរដែលធ្វើឲ្យចិត្តរបស់គេក្រៀមក្រំទក់បុកទុយមួយ
ភាពទ្រព្យសម្បត្តិវាមិនអាចធ្វើអ្នកមានសុភមង្គលទេ។សប្តាហ៍ថ្ងៃមានមនុស្សជាច្រើនព្យាយាមស្វែងរកទិញវត្ថុទូរទស្សន៍លំអស៊ីក្លូម៉ូតូឡានផ្ទះលំហែនៅឯជនបទចុងកាត់មាត់យោគនាវាកំសាន្តផ្ទះថ្មសសអិតវិឡាស្គឹមស្កៃសុភមង្គលគឺមិនអាចទិញដូរទៅតាមរបៀបខាងលើទេ។ពិភពនៃសុភមង្គលនៅក្នុងចិត្តនិងអារម្មណ៍របស់អ្នកនេះទេតើ។មនុស្សជាច្រើនមានគំនិតបែបយ៉ាងថាបើបានទទួលអ្វីម្យ៉ាងដូចចិត្តខ្លួននឹងមានក្តីសុខដូចជាអ្នកខ្លះនិយាយថាបើខ្ញុំបានធ្វើជារដ្ឋមន្ត្រីបើបានធ្វើជាប្រធាននាយកបដីបើបានធ្វើជា CEO ទទួលកាន់កាប់តំណែងអ្នកចាត់ការទូទៅខ្ញុំច្បាស់ជាមានសុភមង្គលស្រាប់ហើយមែនទេតើសុភមង្គលវាគឺជាសភាវៈផ្លូវចិត្តនិងស្មារតីមុខតំណែងផ្សេងៗខាងលើវាសិតតែគ្មានអ្វីចាំបាច់ទាំងអស់ភាពរឹងមាំភាពរីករាយដែលពោពេញទៅដោយសេចក្តីសុខរបស់អ្នកកាលឡើងមកទៅពីការរកឃើញច្បាប់នៃកម្លាំងបណ្ដាចិត្តនិងកិរិយាដែលបង្កប់នៅក្នុងអនុសម្បជញ្ញៈហើយយកច្បាប់នេះមកប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃឲ្យបានចប់ខ្ជួនគេនៅចាំបានថាជាច្រើនឆ្នាំមុនសហអ្នកនិពន្ធរបស់យើងមានឱកាសជួបបរិសម្នាក់ដែលគ្មានសុភមង្គលនៅក្នុងជីវិតតតែសោះគេធុញទ្រាន់រហូតស្ទើរតែកើត depression ការងារដែលធ្វើគេរួចពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងតំណែងជាអ្នកចាត់ការទូទៅចិត្តរបស់គេផ្ទុកទៅដោយខឹងសម្បាចំពោះប្រធាននិងអនុប្រធានព្រោះអ្នកទាំងពីរប្រឆាំងទៅនឹងខ្លួនជានិច្ចដោយសារតែភាពស្មុគស្មាញទំនាស់ផ្ទៃក្នុងធ្វើឲ្យធុរកិច្ចដែលកំពុងតែដំណើរការត្រូវចុះខ្សោយរហូតធ្វើឲ្យគេមិនបានទទួលប្រាក់រង្វាន់ឬប្រាក់បន្ថែមអ្វីទាំងអស់ខាងក្រោមនេះគឺជាវិធីសាស្ត្រដែលគេប្រើសម្រាប់ដោះស្រាយនៅបញ្ហាជាប់គាំងនៅក្នុងការងារពីដំបូងនេះពេលប្រឹកប្រហាមគេនិយាយយ៉ាងស្ងប់ចិត្តដោយសេចក្តីថាម្នាក់ៗដែលធ្វើការនៅក្នុងក្រុមហ៊ុនរបស់យើងសុទ្ធតែជាជនស្មោះត្រង់មានភក្តីភាពចេះរួមសហការគួរឲ្យទឹកចិត្តគួរឲ្យទឹកខ្លើមនិងមានបំណងល្អចំពោះគ្នាពួកគេផ្សារភ្ជាប់ទំនាក់ទំនងផ្លូវចិត្តជាទម្រង់ខ្សែច្រវាក់ដែលជំរុញឲ្យក្រុមហ៊ុនរីកចម្រើនទៅមុខភាពសុខស្រួលនិងភាពមានបានខ្ញុំផ្សព្វផ្សាយក្តីស្រឡាញ់ក្តីស្ងប់ស្ងប់បំណងល្អនៅក្នុងការគិតសម្ដីនិងទង្វើចំពោះមិត្តរួមការងារទាំងឡាយពីបុគ្គលិកលក្ខណៈរបស់ក្រុមហ៊ុនប្រធាននិងអនុប្រធានបានទទួលការចង្អុលបង្ហាញពីប្រាជ្ញាម្ចាស់ទៅលើគ្រប់រឿងភាពវិឆ្លាតដែលគ្មានដែនកំណត់នៃអនុសម្បជញ្ញៈវាជួយឲ្យខ្ញុំសម្រេចបានគ្រប់រឿងហើយគ្រប់ទាំងវើសិតតែត្រឹមត្រូវនៅក្នុងវិស័យទំនាក់ទំនងធុរកិច្ចក៏ដូចជាសម្បត្តិភាពរបស់ពួកគេដែលមានចំពោះគ្នាផងដែរខ្ញុំសូមប្រកាសថាសុភមង្គលក្តីស្រឡាញ់បំណងល្អទៅដល់មនុស្សគ្រប់គ្នានៅក្នុងការិយាល័យចូលសាមគ្គីនិងសន្តិភាពកើតមាននៅក្នុងបេះដូងនិងដួងចិត្តរបស់មនុស្សគ្រប់គ្នានៅក្នុងក្រុមហ៊ុនរួមទាំងរូបខ្ញុំផងដែរពេលនេះខ្ញុំកំពុងប្រជុំមុខទៅនឹងថ្ងៃថ្មីដោយជំនឿជឿជាក់ General Manager រូបនេះពោខាងលើដដែលយ៉ាងតាំងចិត្តនៅក្នុងមួយថ្ងៃ3ដងហើយមានអារម្មណ៍ជ្រួតជ្រាបទៅដល់ការពិតអ្វីដែលខ្លួនកំពុងតែជឿជាក់នៅពេលកំហឹងឬភាពភ័យខ្លាចកើតឡើងនៅក្នុងចិត្តអំពីការងារគេក៏នឹងនិយាយប្រាប់ខ្លួនឯងថាក្តីស្ងប់ភាពចុះសម្រុងនិងការមានសតិចូលនៅជាប់នឹងខ្លួនឲ្យបានគ្រប់ពេលអំឡុងពេលពិពណ៌នាអំពីសម្ដីអំពីផ្លូវចិត្តនេះ
គំនិតអវិជ្ជមានក៏មិនអាចហែករណាំងជ្រៀតចូលបានដែរហើយគេក៏បានប្រមូលផលជាសេចក្តីសោកស្ងប់កើតឡើងនៅក្នុងចិត្តតែម្ដងត្រូវចាំថាគ្មានអ្វីអាចរារាំងសុភមង្គលនៅក្នុងចិត្តរបស់អ្នកទេរួមទាំងរូបភាពនៅក្នុងរូបារម្មណ៍ប្រភេទនេះដែរក្តីភ័យខ្លាចទុកកង្វល់ឧបសគ្គរារាំងតើវាកើតចេញពីណាតាមពិតវាគ្រាន់តែជាការគិតមួយបែបដែលកើតឡើងនៅក្នុងចិត្តដែលអាចកោះយកវាមកប្រើបានគ្រប់ពេលទាំងអស់ហើយជំនួសវាដោយសទ្ធាជឿជាក់អំពីជោគជ័យនិងមានតែជ័យជំនះទៅលើបញ្ហាគឺជាការស្រេចទៅហើយអ្នកនិពន្ធរបស់យើងធ្លាប់បានជួបបុរសម្នាក់ដែលបរាជ័យនៅក្នុងធុរកិច្ចគេពោលថាខ្ញុំធ្វើខុសយ៉ាងធ្ងន់ធ្ងរហើយបានរៀនសូត្រយ៉ាងច្រើនពេលនេះខ្ញុំត្រឡប់ទៅធ្វើធុរកិច្ចសាជាថ្មីហើយនឹងទទួលជោគជ័យយ៉ាងធំធេងគេប្រឈមទៅនឹងកំណត់ឈើនៅក្នុងចិត្តដោយមិនត្អូញត្អែរតវ៉ាអ្វីទាំងអស់គេដកកំណត់ឈើបរាជ័យចោលដោយសារតែការជឿជាក់ចំពោះអំណាចក្នុងខ្លួនដែលចាំជួយជ្រោមជ្រែងពីខាងក្រៅគេក៏អាចកំចាត់ការភ័យខ្លាចក៏ដូចជាគំនិតចាស់កំរិលដែលរារាំងឲ្យជីវិតរបស់គេអាប់អោនចោលទាំងអស់ដូច្នេះចូលជឿជាក់លើខ្លួនឯងនោះអ្នកនឹងទទួលជោគជ័យព្រមជាមួយនឹងសុភមង្គលជាក់ជាមិនខានសាស្ត្រាចារ្យ William James Daddale បានអះអាងថាសុភមង្គលពិតប្រាកដគឺស្ថិតស្ថេរគង់វង្សនិងឈានចូលទៅកាន់ជីវិតប្រចាំថ្ងៃដែលអ្នកនឹងច្បាស់ថាអ្នកអាចយកឈ្នះភាពទន់ខ្សោយគឺជាថ្ងៃដែលអ្នកនឹងច្បាស់ថាអនុសម្បជញ្ញៈអាចដោះស្រាយបញ្ហាផ្សេងៗថែរក្សាសុខភាពនិងធ្វើអ្នកសម្រេចជោគជ័យអ្វីគ្រប់យ៉ាងដែលជាទីប៉ងប្រាថ្នាដ៏ខ្ពស់បំផុតសម្រាប់អ្នកអ្នកអាចមានសេចក្តីសុខនៅពេលដែលឃើញកូនប្រុសចាប់កំណើតនៅពេលដែលរៀបអាពាហ៍ពិពាហ៍នៅពេលដែលបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យឬពេលដែលអ្នកទទួលបានរង្វាន់ដ៏អស្ចារ្យអ្នកអាចមានសុភមង្គលបំផុតនៅពេលដែលបានជួបពាក្យជាមួយនឹងមនុស្សជាទីស្រឡាញ់អ្នកអាចឆ្លងកាត់បទពិសោធន៍ផ្សេងៗជាច្រើនដែលធ្វើអ្នកមានសុភមង្គលយ៉ាងណាក៏ដោយមិនថាបទពិសោធន៍ទាំងអស់នោះវាកម្រិតណាក៏វាមិនអាចបង្កើតសុភមង្គលដ៏ពិតប្រាកដយូរអង្វែងដែរវាគ្រាន់តែជាសុភមង្គលបណ្ដោះអាសន្នតែប៉ុណ្ណោះសៀវភៅមួយដែលប្រកបកត់ត្រាបណ្ឌិតគេបាននិយាយថាអ្នកណាក៏ដោយដែលជឿជាក់ដល់ស្មោះត្រង់គេនោះគឺជាបុគ្គលដែលមានសុភមង្គលកុំជឿទៅលើពាក្យបួយមាត់បាត់ដំដៃកុំជឿទៅលើពាក្យមនុស្សជុំវិញនិយាយបកាច់បខូចកុំជឿទៅលើគំនិតអវិជ្ជមានដែលវាហែលឆ្លងមកប៉ះអ្នកដោយប្រការផ្សេងៗនៅពេលអ្នកផ្ដល់ក្តីស្រឡាញ់សេចក្តីស្ងប់សុខបំណងល្អទៅដល់មនុស្សគ្រប់គ្នាគឺប្រៀបដូចជាអ្នកកំពុងតែសាងសុភមង្គលឲ្យជីវិតខ្លួនឯងដោយមិនដឹងខ្លួនតែម្ដងសុភមង្គលវាគឺជាសភាវៈចិត្តមានអវាទនៅក្នុងកាពីបិបមួយដែលគេបានពោលថាចូលចាប់យកពីពេលនេះទៅឋានៈនឹងបំរើនៅណាអ្នកមានសិទ្ធិនៅក្នុងការជ្រើសយកសុភមង្គលស្ដាប់ទៅវាហាក់ដូចជាសាមញ្ញនិងមិនមែនធម្មតាពេកទេតែវាគឺជាការពិតពេលខ្លះវាអាចជាហេតុផលថាហេតុអ្វីតើមនុស្សដែលចំពោះជើងដួលនៅខណៈពេលដែលស្វែងរកសុភមង្គលរឿងអស្ចារ្យនានានៅក្នុងជីវិតសុទ្ធតែមានភាពសាមញ្ញមិននៅមួយកន្លែងមានលក្ខណៈស្ថាបនាឆ្នៃប្រឌិតគឺវាបង្កើតសុភមង្គលនៅក្នុងជីវិតវិធីដែលអ្នកអាចធ្វើជីវិតពោពេញទៅដោយអំណាចដែលមានចលនានិងមានសុភមង្គលនេះសាំងពលបាននិយាយថានៅទីបំផុតចូលត្រេះរិះទៅលើអ្វីដែលអ្នកគិត
អ្វីដែលគួរឲ្យគោរពអ្វីដែលយុត្តិធម៌អ្វីដែលបរិសុទ្ធអ្វីដែលគួរឲ្យស្រឡាញ់អ្វីដែលមានប្រយោជន៍គឺថាបើមានអ្វីល្អល្អវិសេសវិសាលអ្វីដែលគួរឲ្យលើកតម្កើងចូលត្រិះរិះមើលចោះចូលជ្រើសរើសសុភមង្គលអំណេះចាប់តាំងតពីថ្ងៃនេះតទៅដោយចាប់ផ្ដើមពេលភ្ញាក់ពីដំណេកព្រឹកព្រលឹមនិយាយជាមួយនឹងខ្លួនឯងថាសូមឲ្យមានតីជះឈ្នះអស់មេសត្រូវសូមរឿងល្អៗចូលមកគ្រប់គ្រងជីវិតរបស់ខ្ញុំអំណេះចាប់តាំងតពីថ្ងៃនេះតទៅអ្វីគ្រប់យ៉ាងប្រព្រឹត្តទៅដោយរលូនសម្រាប់ខ្ញុំនៅថ្ងៃនេះជាថ្ងៃដ៏អស្ចារ្យដោយថ្ងៃណាផ្សេងដែរព្រះជាម្ចាស់បង្ហាញផ្លូវខ្ញុំពេញមួយថ្ងៃអ្វីក៏ដោយដែលខ្ញុំធ្វើបានតែងតែចម្រុងចម្រើនសេចក្តីស្រឡាញ់ពីព្រោះព្រះជាម្ចាស់បានអោបក្រសោបខ្ញុំធ្វើខ្ញុំក៏ក្តៅនឹងមានសុភមង្គលនៅពេលណាដែលខ្ញុំចូលចិត្តប្រតិះឃើញរឿងល្អៗមានប្រយោជន៍ខ្ញុំបានយកវាមកគិតត្រិះរិះពិចារណាទៅលើផ្លូវដែលមានគុណតម្លៃនិងល្អដូចដើមខ្ញុំប្រើមេដៃដែលចិត្តស្រូបយើងរឿងល្អដែលផ្ដល់សុភមង្គលនិងភាពចម្រុងចម្រើនរុងរឿងមកខ្លួនខ្ញុំខ្ញុំកំពុងទទួលជោគជ័យដ៏អស្ចារ្យនៅក្នុងរឿងដែលធ្វើឲ្យខ្ញុំធ្វើបានល្អនៅក្នុងថ្ងៃនេះខ្ញុំកំពុងតែមានសុភមង្គលពេញមួយថ្ងៃនេះតែម្ដងចូលចាប់ផ្ដើមថ្ងៃនេះមួយនេះមួយដោយពាក្យបរិកម្មខាងលើនោះអ្នកក៏នឹងអាចជ្រើសយកក្តីសុខនិងសុភមង្គលមកទុកនៅក្នុងចិត្តរហូតវាបែកមេជាធាងសាយភាយនៅក្នុងអនុសម្បជញ្ញៈរបស់អ្នកជាច្រើនឆ្នាំមកហើយសហអ្នកនិពន្ធរបស់យើងបានស្នាក់នៅផ្ទះជនបទនៅឯខូណេម៉ារ៉ាលើឆ្នេរភាគខាងលិចនៃអៀឡង់ប្រហែលជាមួយអាទិត្យម្ចាស់ផ្ទះនោះក៏តែងតែហូរច្រៀងហឹមហឹមពោពេញទៅដោយអារម្មណ៍រីករាយគ្រប់កាលទាំងពួងអ្នកនិពន្ធក៏បានសួរអំពីអាចកំបាំងដែលធ្វើឲ្យគេមានសេចក្តីសុខសន្ត្រាននៅក្នុងចិត្តយ៉ាងបែបនេះគេក៏បានតបថានេះគឺជាទម្លាប់ប្រចាំខ្លួននៅក្នុងការមានសុភមង្គលរាល់ព្រឹកនាពេលក្រោយពីដេកនិងមុនពេលចូលដេកខ្ញុំនឹកជូនពរទៅដល់គ្រួសារខ្ញុំធម្មជាតិសពសត្វរួមទាំងអរគុណព្រះជាម្ចាស់ដែលប្រទានការប្រមូលផលកំរៃយ៉ាងច្រើនមហាសាលកសិករនេះប្រព្រឹត្តបែបនេះអស់4ទសវត្សរ៍មកហើយគឺដូចអ្វីដែលយើងបានស្ដាប់អញ្ចឹងគំនិតដែលត្រូវបានបញ្ជាក់ដដែលជាប្រចាំរហូតក្លាយទៅជាទម្លាប់ផ្ទាល់ខ្លួននោះគេនឹងរកឃើញសុភមង្គលដែលបង្កប់នៅក្នុងទម្លាប់នោះជាក់ជាមិនខានរឿងសំខាន់មួយអំពីសុភមង្គលគឺអ្នកត្រូវតែប្រាថ្នាឲ្យខ្លាំងនៅក្នុងការមានសុភមង្គលមានមនុស្សជាច្រើនរងការគៀបសង្កត់គំរាមកំហែងខ្វះសុភមង្គលអរិយពេលយូរតែបើធ្វើឲ្យសុភមង្គលភ្លាមៗនៅពេលដែលបានទទួលដំណឹងស្មានមិនដល់ពួកគេប្រៀបបានទៅនឹងនារីម្នាក់ដែលតែងតែប្រាប់អ្នកវេពន្ធថាសบายចិត្តជ្រុលពេលពុំមានជារឿងល្អទេដូច្នេះពួកគេត្រូវបានបង្វឹកឲ្យមានទម្លាប់ទៅតាមគំនិតចាស់ចាស់ដែលគ្មានសុភមង្គលលើផ្ទះប្រាថ្នារកសុភវិអាប់អោននិងសុភវិដែលគ្មានសុភមង្គលអ្នកនិពន្ធរបស់យើងបានជួបប្រសពជាមួយនឹងរីម្នាក់នៅប្រទេសអង់គ្លេសនាងកើតជំងឺរលាកសន្លាក់អស់រយៈពេលដ៏យូរណាស់ទៅហើយនាងតែងតែស្ទាបជង្គង់របស់ខ្លួនហើយពោលថាជំងឺរលាកសន្លាក់រើមកវិញទៀតហើយខ្ញុំមិនអាចដើរចេញទៅក្រៅទេជំងឺនេះធ្វើឲ្យខ្ញុំឈឺចាប់មែនទែនដោយសារតែជំងឺដូច្នេះស្ត្រីចំណាស់ម្នាក់នេះទទួលបានការយកចិត្តទុកដាក់យ៉ាងល្អពីកូនប្រុសនិងកូនស្រីអ្នកជិតខាងដែលតាមពិតទៅគាត់ខ្លួនឯងគឺជាអ្នកហៅរោគជំងឺរលាកសន្លាក់នេះទុក្ខវេទនាទ
ុក្ខវេទនាក៏តែងតែទន្ទឹងពីវាក៏ពុំដែលមានសេចក្តីសុខទេចាប់តាំងតពីជំងឺនោះបានមកទុំនឹងខ្លួនគាត់អ្នកនិពន្ធបានណែនាំវិធីប្រតិបត្តិព្យាបាលជំងឺនេះដោយសូត្រពាក្យបរិកម្មនៅក្នុងគម្ពីរបិបឲ្យគាត់ប្រាប់ថាបើគាត់មានការតាំងចិត្តមុតមមទៅលើការពិតនោះឥរិយាបថផ្លូវចិត្តរបស់នឹងគាត់នឹងផ្លាស់ប្ដូរដោយគ្មានសង្ស័យវាក៏នឹងធ្វើឲ្យគាត់មានសទ្ធាជឿជាក់ទៅលើការបង្កើតប្រភ្នូល្អសុខភាពល្អមកវិញក៏ប៉ុន្តែគាត់មិនចាប់អារម្មណ៍ទៅនឹងការណែនាំនេះទេវាប្រៀបដូចជារឿងផលក្របដីដែលសានចម្លែកដែលកាត់ឡើងមកលើមនុស្សជាច្រើនពួកគេហាក់ដូចជាពេញចិត្តទៅនឹងការជីវមានជីវិតរស់នៅជាមួយនឹងសេចក្តីទុក្ខវេទនានេះទៅវិញហេតុអ្វីទើបទុកជាប់ខ្លួនមនុស្សជាច្រើនហៅរោគក្តីទុកដោយមិនដឹងខ្លួនដូចជាថ្ងៃនេះចំជីសួយមែនអ្វីអ្វីធ្លោះធ្លួយអស់ហើយម្នាក់ម្នាក់សិតតែប្រឆាំងនឹងខ្ញុំធុរកិច្ចធ្លាក់ដុនដាបអ្វីអ្វីកាន់តែលំបាកទៅខ្ញុំដើរយឺតជាងគេចេញនិចខ្ញុំមិនអាចជំនះឧបសគ្គបានគេធ្វើបានតែខ្ញុំធ្វើមិនបានជាដើមដូច្នេះបើអ្នកមានអេរិយាបថផ្លូវចិត្តបែបនេះតាំងពីព្រលឹមនោះអ្វីអ្វីក៏នឹងស្រូបទាញទាំងអស់នោះចូលមករកអ្នកហើយបង្កើតរឿងអាក្រក់ឲ្យជៀសមិនផុតនោះឡើយ Marcus Aurelius បាននិយាយថាជីវិតមនុស្សម្នាក់ៗគឺមានដំណើរការទៅតាមការគិតដែលម្ចាស់ខ្លួនបានបង្កើតឡើង Emerson បាននិយាយថាមនុស្សប្រព្រឹត្តទៅតាមគំនិតដែលកើតឡើងនៅក្នុងថ្ងៃនីមួយៗគំនិតដែលនឹងជាប់ជាពាក់អ្វីមួយរហូតក្លាយទៅជាទម្លាប់ក៏វាមានទំនោរคล้ายទៅជាការពិតនៅក្នុងពិភពអរូបីត្រូវចាំថាអ្នកមិនអាចទទួលរបស់អ្វីផ្សេងក្រៅតែពីចិត្តដែលអ្នកគិតជាដាច់ខាតនោះឡើយ